ខាងទៀតខាងទៀតខាងទៀតម៉ា come here come here អូម៉ាដាក់សំនៀងម្ដងក៏ក្មេងកំសាន្តនេះឯនេះមូលមូលដូចបាល់ចឹងប្រហោមនុស្សចេញក្នុងនោះមកឡើងហើយប្រហោទម្លាក់មកតាមពងនេះពងទម្លាក់តាមពងហូវូវ៉ាវអាយ៉ាខ្ញុំអូខេចាអាយ៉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 ា